លោកគ្រូនៅក្នុងជីវភាពរស់នៅលោកគ្រូធ្លាប់ទម្លាក់ដុំគ្រោះទៅក្នុងអណ្ដូងហ៎ធ្លាប់លោកធ្លាប់បាទអញ្ចឹងមួយខណៈពេលក្រោយមកលោកគ្រូឮមានលឺអីទេលឺសូរសំឡេងសូរសំឡេងមកវិញហើយឡងវិញបាទអញ្ចឹងលោកគ្រូអាចដឹងថាតើសូរនោះវាដាឆ្លងកាត់អីបើតាមខ្ញុំគិតសូរនោះវាដាក្នុងខ្យល់បាទក្នុងខ្យល់អញ្ចឹងយើងអាចវាស់លបឿនសូរដែលដាក្នុងខ្យល់បានទេបានបើយើងមានរូបមុនយើងអាចកណនាបានបាទអញ្ចឹងឥឡូវនេះយើងមានវិធីមួយដើម្បីកណនាលបឿនសូដែលដាក្នុងខ្យល់អញ្ចឹងយើងមើលពិនិត្យមើលសម្ភារៈរបស់យើងសម្ភារៈរបស់យើងគឺមានកាវកាវដែលមានដាក់ទឹកបាទដាក់ទឹក 4/5 អញ្ចឹងទឹកហ្នឹងទៅយើងកំណត់ទៀតលោកបាទយើងកំណត់ទៀតណា 4/5 ព្រោះយើងដាក់តិចជាងហ្នឹងយ៉ាងម៉េចដាក់តិចជាងហ្នឹងយើងប្រើរូបមុនមួយដែលយើងនឹងត្រូវកណនាហ្នឹងគឺវាមិនអាចបានទេប្រហែលបាទហើយយើងមានបំពង់នេះបំពង់នេះដែលប្រហោងក្នុងហើយមានគេហៅថាគំនូសក្រិតជាខ្នាតជាសង់ទីម៉ែត្រគំនូសក្រិតប្រវែងណាអានេះយ៉ាងតខ្នាតជាសង់ទីម៉ែត្របើយើងគិតទៅយើងកាត់ទុកវាដូចជាដងបាទដូចជាដងអញ្ចឹងណាបាទអញ្ចឹងឥឡូវខ្ញុំក៏មានឧបករណ៍មួយដែលបង្កើតសូរដែរអាហ្នឹងមានឈ្មោះថាគឺជាយ៉ាបាសុងហើយឧបករណ៍បង្កើតសូរនេះមានហ្វ្រេកង់របស់វាជាក់លាក់មួយគឺ440អាក់បាទដល់ព្រៃកង់440អាក់ទៅយើងលឺសូវាបាទបាទបាទអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូធ្វើការពិសោធន៍មើលហើយយើងគោះយ៉ាបាសុងហើយយើងដាក់បំពង់ក្នុងទឹកយើងគោះយ៉ាបាសុងមកដាក់ក្បែរបំពង់នេះហើយយើងយកសាជដាក់ស្ដាប់ហើយប្រែប្រួលកម្ពស់នឹងបាទបាទថានៅកម្ពស់ណាដែលយើងលឺសូខ្ទរមកវិញនឹងលឺសូខ្លាំងបាទលឺសូខ្លាំងឥឡូវគ្រូសាក់ដបងហើយអ្នកគ្រូជួយកត់ត្រាតម្លៃលោកគ្រូគោះឲ្យពិនិត្យមើលតម្លៃផងបាទបែរបែរទៅខាងនោះដែរបាទគោះគោះពីចំហៀងបាទគ្រូអាចធ្វើច្រើនដងបែរអំពងមកដែរគ្រូនេះខ្ញុំគិតថានេះកន្លែងហ្នឹងបាទអញ្ចឹងអ្នកគ្រូជួយអានតម្លៃមើលកម្ពស់ទសរបំពង់យើងគិតពីនេះពី0មកពីលើមកណារហូតមកដល់ទឹកទឹកឯងលោកគ្រូបាទទឹកទឹកខ្ញុំឃើញលេខ18បាទអញ្ចឹងអ្នកគ្រូកត់ត្រាតម្លៃលេខហ្នឹងនៅក្នុងនៅលើនេះបាទយើងដាក់ L ស្មើបាទ18សង់សង់ទីម៉ែត្របាទអញ្ចឹងសាកពិសោម្ដងទៀតមើលគ្រូអាចសាកពិសោម្ដងទៀតតែបានច្រើនដងបំរែបំរួលកំពង់ថ្មីឲ្យយើងលឺសូរសំឡេងខ្ទរមកវិញហ្នឹងគឺឮខ្លាំងខ្លាំងមកវិញគឺឮខ្លាំងណាណែតាមយ៉ាងណានៅតែ18បាទអរគុណអញ្ចឹងតាមរយៈការពិសោធន៍នេះខ្ញុំគូររូបភាពមួយនៅលើទាំងនេះបង្ហាញអំពីបាទបង្ហាញអំពីគេហៅថារលកចិញ្ច្រំដែលកើតមាននៅក្នុងកំពង់ហ្នឹងបាទអញ្ចឹងចំណុចនេះគឺជាចំណុចនេះគេហៅថាថ្នាំងហើយចំណុចនេះគឺពោះ
ពោះបាទពោះអញ្ចឹងគំនុក្រិតនេះគឺជាគំនុក្រិតនៃសសរបាទការដែលសសរសសរនេះហ៎បាទសសរសសរបំពង់នេះដែលមានຂະຫນາດវាជាសង់ទីម៉ែត្របាទអញ្ចឹងខ្ញុំអាចយកក្រាបនេះមកគូសលើអាក់ដេកបានបាទបាទអញ្ចឹងអាចគូសបានរបៀបនេះបាទរបៀបនេះអូអញ្ចឹងប្រវែងនេះគឺស្មើនឹងប្រវែង L បាទបាទប្រវែង L បាទប្រវែង L របស់យើងណាគឺស្មើនឹងកម្ពស់សសរដែលយើងធ្វើពីសោនេះកម្ពស់សសររបស់បំពង់ដែលយើងស្ដាប់ឮសូរសំឡេងនេះគឺ18សង់ទីម៉ែត្រអញ្ចឹងនៅក្នុងហ្នឹងគឺដើម្បីកណនីល្បឿនល្បឿនដំណើរសូរដែលយើងឮមកវិញហ្នឹងគឺមានរូបមន្តមួយគឺតកតងទៅនឹងឡាំដាស្មើទៅនឹងបាទគឺ V លើ F ដែលឡាំដាជាជំហានរលកបាទបាទយើងដឹងហើយសូដាជារលកបាទហើយ V ជាល្បឿនដំណើរសូហ្នឹងហើយ F ជា frequency នៃសូប៉ុន្តែយើងយកយ៉ាបាសុងរបស់យើងសូយ៉ាបាសុងរបស់យើងប្រមាណ frequency របស់វា440 F បាទអញ្ចឹងអ្នកគ្រូកត់ទៅ F របស់យើងគឺ440បាទ F ហ្នឹងគឺ440 F ណាអូបាទបាទបាទអញ្ចឹងគោលបំណងរបស់យើងគឺយើងកំណត់ល្បឿនសូរបស់យ៉ាបាយ៉ាបាសុងដែលដាក់ក្នុងខ្យល់ហ្នឹងណាល្បឿនសូររបស់ខ្យល់ហ្នឹងអញ្ចឹង V នាំឲ្យ V របស់យើងយ៉ាងម៉េចបាទនាំឲ្យ V ស្មើនឹងបាទឡាំដាគុណនឹង F បាទគ្រូឃើញហើយតើអ្នកគ្រូឃើញតើអញ្ញាតអីដែលយើងត្រូវការរកទៀតខ្ញុំចង់រកនេះខ្ញុំចង់រកនេះបាទឡាំដានេះអញ្ចឹងគ្រូដាក់មកឡាំដាជាជំហានរលកបាទគ្រូអាចសរសេរដាក់នេះមកឡាំដាជាជំហានរលកសរសេរសំគ្រូបាទសរសេរហ្នឹងនិយាយស្មើតម្លៃលេខជាជំហានរលកស្មើជំហានរលកទៅដាក់ថាសំជំហានបាទជំហានរលកជាជំហានរលកបាទបាទគ្រូអាចពិចារណាបានតែតើយើងអាចរកជំហានរលកតាមណាព្រោះនេះយើងដឹងហើយណាចា៎បាទយ៉ាបាសុងបកាសូវាគឺ440អែកដែលយើងអាចស្ដាប់ឮបានបាទអញ្ចឹងអលយើងដឹងតាមរយៈការពិសោធន៍បាទហើយយើងអាចគណនាតាមអលនេះហ្នឹងបាទតាមអលនេះណាបាទអញ្ចឹងក្នុងគំនូររបស់យើងគឺចេះណានេះគឺអលរបស់យើងបាទបាទអលរបស់យើងអញ្ចឹងជំហានរលករបស់យើងមាននិយមន័យវាយ៉ាងម៉េចដែរអ្វីតែជាជំហានរលកជំហានរលកឧស្សាហ៍តែវាកំពូលកំពូលអាហ្នឹងមកហៅជំហានរលកឡាំដាគឺប្រវែងពីកំពូលរលកមួយទៅកំពូលរលកមួយបាទបាទអញ្ចឹងខ្ញុំអាចគូសឲ្យពេញតែម្ដងនេះអញ្ចឹងប្រវែងនេះពីនេះមកនេះគឺគេហៅថាអីឡាំដាបាទឡាំដាណាឡាំដាគឺជាប្រវែងក្នុងមួយលំយោលពេញមួយលំយោលពេញបាទមួយលំយោលពេញប៉ុន្តែយើងឃើញនេះយើងចែកទៅអានេះបានតែយ៉ាងម៉េចមួយយើងចែកអានេះទៀតគឺអានេះគឺ2នេះគឺ3នេះគឺ4អញ្ចឹង4 L បានឡាំស្មើឡាំឡាំដាឬក៏ L របស់យើងស្មើអី L របស់យើងស្មើនឹងឡាំដាលើ4បានណាបាទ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 យល់ហើយណាបាទបាទបាទអញ្ចឹងយើងបានឡាំដានាំឲ្យឡាំដាស្មើនឹង4គុណនឹង4គុណនឹង
អឺ4គុណអឺបាទអញ្ចឹងដើម្បីឲ្យបានឡាមដាខ្នាតជាម៉ែត្រយើងត្រូវអឺនេះយើងត្រូវបំបែកខ្នាតវាទៅជាម៉ែត្រជាម៉ែត្រដែរបាទជាម៉ែត្រដែរអញ្ចឹងយើងអ្នកគ្រូអាចកណនីបានណាកណនីលើកដាស់ហ្នឹងបាទកណនីលើកដាស់ហ្នឹងយើងយកកម្លាំងអញ្ចឹងណាបាទបបាយហ្មងតើបបាយទៅជាបាទបាទទៅជាម៉ែត្រ10នេះសូមវា18បាទសូមវា18ម៉ែត្របាទអញ្ចឹងកណនីរឡាំដាមកឡាំដាស្មើ4L បាទអញ្ចឹងងងឲ្យឡាំដាតម្លៃឡាំដាហ្នឹងស្មើនឹង4គុណនឹងមកវា18បាទអញ្ចឹងយើងដឹងថា V របស់យើងនេះយើងងាកត្រឡប់មកលើរូបមន្តរបស់យើងវិញ V គឺជាលបឿនសូដែលដាក់ក្នុងកំប៉ុងហ្នឹងណាបាទគឺវាស្មើនឹងចំហៀររលកគុណនឹង frequency របស់យ៉ាបាហ្សុងរបស់យើងបាទអញ្ចឹងយើងដឹងអីគេហើយដឹងចំហៀររលកយើងដឹង frequency អញ្ចឹងយើងអាចរក V ឃើញទេឃើញបាទឃើញអញ្ចឹងអ្នកគ្រូសាកកានិមមើល V ស្មើនឹងតម្លៃប្រមាណដែរ0.72បាទគុណជាមួយនឹង440បាទ440 40បាទអញ្ចឹងយើងឃើញប្រមាណទៅ316វា8គេគិតជាអីបាទលើវេគឺម៉ែត្រក្នុង1វិនាទីវិនាទីបាទបាទអញ្ចឹងលបឿនសូដែលដាក់ក្នុងខ្យល់នេះគឺយើងរកឃើញថាមានតម្លៃ316.8ម៉ែត្រក្នុង1វិនាទីណាជាតម្លៃដែលយើងក្នុងការពិសោធន៍របស់យើងបាទបាទបាទប៉ុន្តែតាមរូបភាពពិតជាក់ស្ដែងតម្លៃវាអាចដល់330 ម៉ែត្រក្នុង1វិនាទីបាទប៉ុន្តែធម្មតានេះការពិសោធន៍តែមានល្អៀងតិចតួចអញ្ចឹងណាបាទបាទបាទអរគុណអញ្ចឹងអាចយល់ហើយនឹងការកណនារលបឿនសូបាទយល់ច្បាស់